គោទី4គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាថៃទី1 Round 1លោកអ្នកពិសាវើថ្ងៃនេះលោកអ្នកនឹងឈ្នះទឹកប្រាក់ច្រើនជាងមុនគឺទឹកប្រាក់50លានរៀលចំនួន100រង្វាន់និង5លានរៀលចំនួន400រង្វាន់ពិសាវើភេសជ្ជៈប៉ៃកម្លាំងវើបង្កើនធម៌ពលជំនួយការចងចាំនិងបន្សាបភាពស្រវឹងទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះពិសាទឹកក្រូចអាយសូមកុំភ្លេចពិនិត្យមើលក្រវិលកំប៉ុងលោកអ្នកនឹងឈ្នះរង្វាន់ទឹកប្រាក់សុទ្ធចាប់ពី5000រៀល10000រៀលរហូតដល់4លានរៀលផងដែរអាយ Water Fun Cambodia Water ទឹកបរិសុទ្ធកម្ពុជាបន្សុទ្ធគ្រប់ដំណក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងទៅដោះគោបាទឥឡូវនេះយើងក៏លេងទៅមើលសង្វៀនកម្ពុជាអ្នកប្រដាល់គុនខ្មែររបស់យើងប្រកួតលក្ខណៈមិត្តភាពអន្តរជាតិបាទ3ពិន្ទុបន្ថែមយើងបានរកឃើញទៅហើយពីគូពូល A និងពូល B ឥឡូវនេះចូលដល់គូលក្ខណៈមិត្តភាពអន្តរជាតិយើងវិញម្ដងអែមលេងលីបង្គោលក្រហមបង្គោលខៀវកាប់សេឡាតាក់សេឡាបាទតាក់សេឡានេះ10អឺការប្រកួតរបស់គេ79ដងឈ្នះ59ឯណោះបាទអែមលេងលីបាទអត់ការប្រកួតរបស់គេអត់ស្មើនឹងតាក់សេឡាឈ្នះទេបាទតា57ដងទេអែមលេងលីការប្រកួតរបស់គេបាទអ្នកកំពុងចាំបាទអ្នកកំពុងចាំក៏សូមផ្ញើជូនចែសុខណាកបងធំផងបាទជា idol បាទក្នុងកម្មវិធីបណ្ដាលបាទរបស់ទូរទស្សន៍បាយ័នដែរបាទចែសុខណាកបងធំបាទទេសនាកំសាន្តលេងព្រោះអ្នកកំពុងចាំដែរតកាប់គូរៀតបាទរង្វើរង្វើមួយមួយអ្នកអត្ថាធិប្បាយអត់សូវមានអីនិយាយទេវាស្ដាប់ម្ដាយរបស់លេងលីរង្វើរង្វើគាត់ជើងក្រោមមួយរៀតលេងលីដើរចូលតាស្លាថយថយគាត់ស្ដាប់មួយជើងរបស់លេងលីមួយពីរមួយពីរអូយវាឆ្វេងម្ដាយគេថា cross ទេគាត់ជើងក្រោមមួយរបស់លេងលីសងលេងលីនៅតែព្យាយាមដើរចូលតកៅគូរៀតចាប់ទឹកទី1បាទគូអន្តរជាតិទី4ទី2បាទគូអន្តរជាតិគូបិទគូតចុងក្រោយរបស់យើងអែមលេងលីអ្នកស្រុកជើងព្រៃខេត្តកំពង់ចាមប៉ះជាមួយនឹងតាក់សេឡាប្រញីភពបាទតាក់សេឡានេះលេងសើចលេងសើចវាយហើយត្រឡប់ទៅស្រុកកំណើតខ្លួនឯងមិនបានទៀតគេបិទព្រំដែនប៉ះថាមិនអីទេសម្រាប់ជនជាតិថៃគេអាចចូលទៅវិញឬក៏យ៉ាងម៉េចយ៉ាងម៉ានទេណាបាទច្រកព្រំដែនកម្ពុជាថៃអូស្បាច់បាទច្រកឡែមច្រកដងនឹងគឺថាត្រូវបានបិទហើយអានេះគឺថាដើម្បីទប់ស្កាត់ការពារការរីករាលដាលកូវីដ19បាទសោយជួយទាត់ជើងស្ដាំតាក់សេឡាធាក់ជើងស្ដាំតាក់សេឡាបាទកណ្ដាប់ដៃទៅមុនជើងអែមលីលីមួយដៃជួយសោយឆៃមួយដៃស្ដាំឆៃមួយជើងអែមលីលីសាសាអែមលីលីតាំងគុំល្អណាស់លើកមុនសន្លប់របស់ខ្លាខុនសឹកក្នុងទឹកទី2ក្រៅក្រៅហុយហុយមួយដៃឆ្វេងសោយមួយជើងស្ដាំថៃតាក់សេឡាអោបជាប់កាច់គ្រៀកសិនបោះជង្គង់លេងលីកាច់គ្រៀកកៃលេងលីអូហុយមួយដៃឆ្វេងរបស់ថៃតាក់សេឡាបាទបងប្អូនដែលមើលនៅក្នុង Facebook បងប្អូនដែលទស្សនាតាមកញ្ចក់ទូរទស្សន៍បាយ័នបាទរីករាយថ្ងៃអាទិត្យដាក់ចូលទៀតអែមលីលីតាំងគុំកាត់ជើងស្ដាំមួយជើងហើយក៏កដាប់ដៃតាក់សេឡាវាយក្បាលពោះបាទមួយកដាប់ដៃអែមលីលីមកត្រង់បាទចូលជួយនេះសោយស្ដាំរបស់ថៃតាក់សេឡា
បាទអានេះគេហៅថាវត្តស្នែងក្របីស្ដាំមួយក្តាប់ដៃវាយក្បាលពោះក្រោមអត់ចូលលេងលីកត់ជើងក្រោមអូហូយទឹកគុណរៀងខ្លួនមែនអ្នកត្រុលណឺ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 បាទមួយដៃឆ្វេងតាក់សេឡាកុំតិចមួយក្តាប់ដៃស្ដាំថៃអត់ចូលអែមលេងលីបត់កាយអត់បត់បានតែត្រឹមចិលោបាទអានេះគេហៅថាចូលអត់ផឹកណាចូលហើយដាក់ចូលបាទដាក់ចូលទៀតតាំងគុំរៀងខ្លួនមួយជើងអែមលីលីបាទត្រឹមតែទឹកទី2ចិត្តចាប់ទៅហើយដាក់សេឡាវាយតែក្បាលពោះរៀងទឹកទី2នេះបាទអោតចលោអោតញុយអោតដាក់រែម្ដងដាក់ចូលទៀតប្រដាប់ដៃមួយជើងស្ដាំរបស់អែមលីលីមួយជើងឆ្វេងតាក់សេឡាមួយជើងឆ្វេងចូលទៀតទៅមុនជើងអែមលីលីមួយជើងតាក់សេឡាក៏ដាប់ដៃរបស់លីលីជង្គង់រីខ្លួនអែមលីលីអូយយកែងថៃកែងលីលីរុលបាទចាប់អោបគ្រាកចប់ទៅបាត់ទៅហើយគូទី4គឺជគូអន្តរជាតិមិត្តភាពកម្ពុជាថៃទឹកទី3 Round 3បាទឈានចូលដល់ទឹកទី3ទៅហើយ Round 3អ្នកលើកទឹកយ៉ាងស្រស់ស្អាតបញ្ជាក់ថាទឹកទី3ហើយបងបងកីឡាករទាំង2 Yeah បាទអែមលីលីបកគូក្រហមបាទឆ្លៀកក្រោះកាលនេះក៏សូមផ្ញើជូនដល់សម្លាញ់នីផងនៅតំបន់ OP បាទបាក់កំពុងសៅមកនោះយ៉ាងម៉េចទៅហើយក្រុងប្រសេះអនុបាខានទៅយូរហើយយ៉ាងម៉េចហើយឆ្វេងស្ដាំឆ្វេងស្ដាំបបតសិលាមួយពីរចាប់អោបបបតសិលាឡើងជង្គង់របស់លេងលីឡើងជង្គង់របស់តសិលាតតឆ្វេងរបស់សិលាវាយស្ដាំមកដែររបស់លេងលីយ៉ាងម៉េចដែរមានបញ្ហាអើយមានលោហិតបាទចៃនៅលើផ្ទៃមុខទៅហើយបាទតាសិលាបាយឈាមបាទបាទបាយឈាមលេងលីវាយកែអំបាញ់មិញមើលមិនសឹងតតន់ផងបន្តការប្រកួតទៀតតាត់មើលរបស់សិលាលេងលីដើរចូលដើរចូលរបស់លេងលី1 2 1 2វាស្ដាំដែរបន្តការប្រកួតទៀតឆ្វេងស្ដាំឆ្វេងស្ដាំបោះជង្គង់មួយរបស់លេងលីឡើងជង្គង់សងមួយសិលាឆៃសិលាតាសិលាមួយពីរទៀតឡើងជង្គង់លេងលីឡើងជង្គង់សិលាឡើងជង្គង់មួយទៀតលេងលីបាត់កែងឆ្វេងស្ដាំបុកកែងមុខក្បាលទៀតអពុរិញលោកអញ្ញាកដាលោកធំសុភីអត់ញ៉ៃទេឥឡូវចាប់ដើមញ៉ៃហើយបន្តការប្រកួតទៀតញ៉ាក់ញ៉ាក់ញ៉ាក់តតជើងក្រោមមួយរបស់លេងលីដើរចូលតតជើងក្រោមរបស់លេងលីយ៉ាងម៉េចហើយតាក់សិលាអោនវាយពោះតាក់សិលាថយទៅហើយថយទៅហើយញ៉ាក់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 ឈូសមួយជើងទៀតខោទៅលើផ្ទៃមុខរបស់តាក់សិលាឈូសមួយទៀតបាទបាទឥឡូវនេះឈាមហូរច្រើនពេកលោកអញ្ញាកដាបានបញ្ជូនមកឲ្យគ្រូពេទ្យពិនិត្យមើលបាទគ្រូពេទ្យនេះក៏វាយអើការពារមួយឈុតដែរណាបាទបើតែអើការពាររបស់គាត់នេះគឺអើលងាបាទបាទមិនមែនគេហៅថាអើវិជ្ជសាស្ត្រដែលត្រូវការពារកូវីដទេបាទបាទហើយគាត់ក៏ប្រយ័ត្នដែរព្រោះគាត់ក៏ជាអ្នកប្រឈមមួយដែរណាបាទបាទប្រកួតបន្តបាទឥឡូវបន្តការប្រកួតទៀតបាទជិតចាប់ទឹកទី3រហើយលេលីធាក់ញាក់វាឆ្វេងវាស្ដាំតាសិលាអត់តាន់មានអីតបទេតាត់ជើងក្រោមមួយរបស់លេលី1 2ទៀតឆ្វេងស្ដាំទៀតរបស់ចាប់ទឹកទី3តាសិលាចាប់គូទី4គឺជគុអន្តរជាតិមិត្តភាពកម្ពុជាថៃទឹកទី4 Round 4តាសិលាគេហៅថាបៃខ្វាមកខាងហើយណាតែយើងគិតតែឡានគេថាបៃខ្វាមកខាងហើយហើយតែបៃខ្វាមកខាងជិះទៅពលិចរាចរហៅហើយតែនេះវាខុសតែនឹងបទបញ្ញត្តិនៃការធ្វើចរាចរផ្លូវគោកបាទអានេះគេហៅថាបច្ចេកទេសយានយន្តបាទមនុស្សវិញអូយបាទមកដៃស្ដាប់អែមលីលីបៃតខ្ចាយ
ដាក់សិលាដំណក់ឈៀបហូតតក់ៗហើយចិញ្ចើមខាងក្រោមដាក់សិលាសោយស្ដាំទួបៃក៏មិនប្រកាសថាអស់លទ្ធភាពដែរណាបាទបាទហ៊ុនសភាអញ្ញាកដាលដែលមានប្រជាប្រិយភាពលះបង់កម្លាំងកាយកម្លាំងចិត្តលះបង់ទាំងថវិកាផ្ទាល់ខ្លួនយុទ្ធដើម្បីស្នាលគុណខ្មែរបាទល្អណាស់ហ៊ុនសភានេះប្រវត្តិរបស់គេអ្នកស្វ័យរៀងបាទបាទអ្នកស្វ័យរៀងស្គាល់ហើយលោកគ្រូហ៊ុនសភានេះអាយក៏ប្លែកណាស់ជីវិតពិតរបស់លោកគ្រូធុនសភានឹងលាតត្រដាងនៅក្នុងភេក Facebook ផ្លូវការរបស់ខ្ញុំគឺជីវិតពិតអ្នកបដាលគុណខ្មែរបាទអញ្ចឹងថ្ងៃស្អែកបងប្អូនចូលទៅមើលក្នុងភេក Facebook របស់ខ្ញុំគឺជីវិតពិតអ្នកបដាលគុណខ្មែរនេះខ្ញុំនឹងលាតត្រដាងពីប្រវត្តិសង្ខេបរបស់លោកគ្រូធុនសភាបាទស្អែកនឹងមើលទៅឃើញហើយបងប្អូនបាទចង់ដឹងថាលោកគ្រូធុនសភាមកពីណាដើមកំណត់ណែនណាឈាមជ័រឪពុកគ្រួសារមានអ្នកបដាលដែរអត់បាទបាទបានគាត់ហ៊ានលះបង់ពេលវេលាលះបង់គ្រប់បែបយ៉ាងដើម្បីស្នាលគុណខ្មែរគេមរតកជាតិអាយ៉ាអែមលីលីមានរៀបតតជើងស្ដាំបាទមួយជើងស្ដាំអែមលីលីមួយសិនអែមលីលីតបមកកាយមកតាក់សេឡាដឹងតែចត់បាយហើយមួយកាយម៉ែនេះទៅហើយទៅហើយខ្ញុំថាមិនខុសទេកុសលបាទខ្ញុំថាមិនខុសបាទខុសតែអ្នកថាមិនត្រូវតែប៉ុណ្្នឹងឯងបាទរាប់ម្ដងទៀតអស់ហើយតាក់សេឡាអរហើយលីងបងដួលហើយដួលហើយបាទជួយបងលោកគ្រូប៉ែតឈាមដាបតាក់សិលាគេធ្វើសញ្ញាសុំទោសមីស្ទ័រប្រាសិតផ្លាមកេសនលោកគ្រូប៉ែតមុននឹងចូលពិនិត្យបាញ់អកុលសិនបាទបាញ់ដាក់ជើងបានក៏បាញ់ដាក់ភ្នែកណាអកុលអត់បានទេបាញ់អកុលដាក់ភ្នែកលាក់ឆុងមកដល់គ្រូប៉ែតអើយការពារការពារឯងក៏ការពារយ៉ាងនេះបាទសុំកំបាញ់ភ្នែកបាញ់ភ្នែកបាញ់មាត់បាញ់ច្មោះឲ្យសាយ៉ាប់ឲ្យអកុលបាទកុំចេះតែហ៊ានបងកូនក្រហមអែមលីលីឈ្មោះកីឡាករបង្កខៀវដោយកីឡាករបង្កខៀវតាក់សិលារបស់បងការប្រកួតនៅក្នុងទឹកទី4បាទបងការប្រកួតទឹកទី4